ស្ត្រីរូបនោះទើបតែរៀបការជាមួយនឹងបុរសម្នាក់គ្រួសារអ្នកមាននាងបានសម្រេចចិត្តចំណាយយ៉ាងព្រៃផ្សៃហើយបានទាញចេញ1000លានប្រាក់ឧបត្ថម្ភដោយមានទំនុកចិត្តនាងបានស្រែកប្រាប់អ្នកគិតលុយឲ្យឆូតវានាងមិនអាចជួយអ្វីបានក្រៅពីទទួលស្គាល់អារម្មណ៍នេះល្អពេកប៉ុន្តែភ្លាមនោះកាត់ខ្មៅមួយមានតម្លៃ10,000លានបានលេចចេញមកវាជារបស់ទៅកាន់ស្វាមីមហាសេដ្ឋីរបស់នាងស្ត្រីនោះភ្លាមនោះស្រាប់តែមានការភ្ញាក់ផ្អើលប៉ុន្តែបុត្រលើប្រញាប់ប្រញាល់មកប្រមាននាងកុំអោយបាត់បង់ខ្លួនឯងគាត់និយាយថាសៀវស្អប់រឿងនេះប្រភេទនៃអាកប្បកិរិយាស្ត្រីនោះមកក្បាលយ៉ាងធ្ងន់ធ្ងរពីព្រោះបុរសនោះបានឃើញផ្ទាល់ភ្នែកឪពុកម្ដាយធ្វើឃាតការនៅក្មេងគាត់ធំឡើងមិនដែលអនុញ្ញាតឲ្យនរណាម្នាក់បិទឡើយហើយគាត់ទទួលរងពីការកេងមិនលក់ធ្ងន់ធ្ងរជាមួយនឹងប្រពន្ធរៀបការលឿនគាត់ជាមនុស្សពិសេសប្រយ័ត្នប្រយែងប៉ុន្តែគាត់មិនដឹងថានាងជានិស្សិតមហាវិទ្យាល័យធ្វើដំណើរតាមពេលវេលារាងកាយរបស់ម្ចាស់ដើមត្រូវបាននាងបោះបង់ចោលគូស្នេហ៍បន្ទាប់មកត្រូវបានបង្ខំឲ្យរៀបការដោយគ្រួសាររបស់នាងនៅយប់អាពាហ៍ពិពាហ៍របស់នាងកាត់ក្តីរបស់នាងដោយអស់សង្ឃឹមសិស្សនោះបានត្រឹមតែងុយគេងហើយភ្ញាក់ឡើងនៅក្នុងរឿងនេះរាងកាយថ្មីការចងចាំបានកើនឡើងហើយនាងយកគ្រប់យ៉ាងភ្លាមឥឡូវនេះនាងគឺជាភរិយារបស់មហាសេដ្ឋីគ្រាន់តែជាមនុស្សល្ងងម្នាក់ប៉ុណ្ណោះនឹងជ្រើសរើសយកសេចក្តីស្លាប់នៅពេលនោះបុរសនោះភ្លាមនោះបានត្រឡប់មកផ្ទះវិញស្ត្រីនោះបានឃើញពាក្យឈាមនៅលើកញ្ចក់នាងប្រញាប់ប្រញាល់ជូតសម្អាតវាប៉ុន្តែនាងរអិលដួលទៅលើដីរបស់គាត់ដៃបេះដូងរបស់នាងលោតផ្លោះចុះក្រោមប៉ុន្តែបុរសនោះបានរត់គេចខ្លួនយ៉ាងលឿនហើយរត់ទៅលាងដៃរបស់គាត់ទៅបិលលើបានពន្យល់ថាគាត់មិនអាចទ្រាំទ្រនឹងការប៉ះទង្គិចរាងកាយបានទេស្ត្រីម្នាក់ងក់ក្បាលអ្នកមានគ្រាន់តែខុសពីភ្នែកមុតស្រួចរបស់បុរសនោះចាប់បានស្លាកស្នាមនៅលើដៃរបស់នាងគាត់និយាយបើនាងមិនចង់រៀបការដោយត្រជាក់ចិត្តទេពួកគេអាចលែងលេះគ្នាបានឥឡូវនេះស្ត្រីនោះភ័យស្លន់ស្លោហើយនិយាយថានាងច្រើនជាងដោយស្ម័គ្រចិត្តនាងបានសម្ដែងរឿងដ៏ឆ្កងមួយនាងគ្រាន់តែហើយវាជាគ្រោះថ្នាក់ប៉ុន្តែមុនពេលនាងអាចនិយាយចប់បុរសនោះបានកាត់នាងចេញដោយត្រជាក់គាត់បាននិយាយថាប្រហែលជានាងគួរតែត្រូវបញ្ជូនទៅមន្ទីរពេទ្យវិកលចរិតស្ត្រីនោះក៏នៅនឹងកន្លែងនៅព្រឹកបន្ទាប់នាងមានអារម្មណ៍ធូរស្រាលដែលនាងមិនត្រូវបានបញ្ជូនមកនាងបានស្វាគមន៍ស្វាមីរបស់នាងយ៉ាងរហ័សកំពុងព្យាយាមបិទចម្ងាយប៉ុន្តែបុរសនោះគ្រាន់តែនិយាយដោយត្រជាក់នេះ1000លានលុយហោប៉ៅរបស់អ្នកស្ត្រីនោះភ្លឺឡើងជាមួយអំណរដោយគិតថាការសម្ដែងរបស់នាងដំណើរការនាងសម្លឹងមើលគាត់ដោយភ្នែកភ្លឺដូចផ្កាយប៉ុន្តែបុរសម្នាក់ដែលនៅលីវអស់រយៈពេល30ឆ្នាំមិនអាចដោះស្រាយវាគាត់បានងាកហើយដើរចេញស្ត្រីម្នាក់ដោយឆ្កងគិតថានាងមិនមែនព្យាយាមខ្លាំងគ្រប់គ្រាន់ដូច្នេះនាងបានស្បត់ថានឹងបំរើស្វាមីមាសរបស់នាងបានល្អប៉ុន្តែបន្ទាប់មកក៏មកបញ្ហាខណៈពេលដែលនាងកំពុងរៀបចំការភ្ញាក់ផ្អើលមួយអាទិត្យគូស្នេហ៍របស់នាងបានទូរស័ព្ទមកគាត់បានគំរាមកំហែងថានាងត្រូវតែបង្ហាញខ្លួនក្នុងរយៈពេល10នាទីប៉ុន្តែថ្មីនេះប្រលឹងនឹងមិនដែលអន់ក្បាលឡើយនាងចំអកឲ្យគាត់យ៉ាងឃោរឃៅបន្ទាប់មកនាងបានលេងសំឡេង TikTok សំឡេងបុរសសង្ហាម្នាក់កំពុងចែកចង់អាទិត្យសង្សារត្រូវបានអាម៉ាស់មុខនៅចំពោះមុខគាត់មិត្តភក្តិស្ត្រីនោះសើចដោយមោទនភាពហើយខ្លួនឯងថាជាមនុស្សពូកែប៉ុន្តែភ្លាមនោះបុរសសាច់ដុំពី TikTok បានលេចមុខនៅក្នុងជីវិតពិតស្ត្រីនោះបានដកដង្ហើមធំគ្រាន់តែដើម្បីដឹងថាវាជាប្តីរបស់នាងបន្ទាប់មកនាងបានកត់សម្គាល់ឃើញថា TikTok audio នៅតែដដែលកំពុងលេងស្វាមីរបស់នាងឈរនៅទីនោះស្ដាប់ដោយត្រជាក់ចំពោះសំឡេងមិនសមរម្យវាជាឈុតឆាកស្លាប់សង្គមចុងក្រោយបង្អស់បុរសនោះបាននិយាយដោយស្ងប់ស្ងាត់ថាគាត់យល់ថាវាជាតម្រូវការធម្មតាប៉ុន្តែពេលដែលនាងវានៅក្រោមភួយគាត់បានបណ្ដេញនាងចេញនាងគាត់នឹកឃើញដល់ការប្រមានរបស់ Butler ស្អប់ការប៉ះពាល់រាងកាយអារម្មណ៍ដោយអស់សង្ឃឹមស្ត្រីនោះបានដើរចេញទៅភាពអាម៉ាស់នាងបានវង្វេងឆ្លងកាត់ប្រាសាទដ៏ធំល្វឹងល្វើយរយៈពេល2ម៉ោងពេញប៉ុន្តែនៅតែរកបន្ទប់ផ្ទាល់ខ្លួនមិនឃើញរហូតដល់នាងបានឮសំឡេងចម្លែកមកពីបន្ទប់ក្នុងនាមជានិស្សិតមហាវិទ្យាល័យដែលឆោតល្ងងម្នាក់នាងមានដើម្បីពិនិត្យមើលវាប៉ុន្តែនៅពេលដែលនាងបើកទ្វារនាងកកនៅខាងក្នុងមានបុរសម្នាក់ឈរយ៉ាងដូចនេះសង្ហាវាធ្វើឲ្យនាងស្ទើរដកដង្ហើមមិនរួចនាងសម្លឹងមើលដោយល្ងងខ្លៅហើយស្ទើរតែដួលពីបូមាត់របស់នាងបន្ទាប់មកការដឹងខ្លួនបានវាប្រហារនាងវាគឺជាស្វាមីដ៏គួរឲ្យខ្លាចរបស់នាងភ្ញាក់ផ្អើលយ៉ាងខ្លាំងនាងបានលើកដៃឡើងដោយភ័យស្លន់ស្លោហើយបាននិយាយដោយពិបាកថានាងទើបតែវង្វេងផ្លូវប៉ុន្តែមុខបុរសនោះនៅតែតឹងរឹងគាត់បានប្រាប់កុំឲ្យនាងបង្ហាញខ្លួននៅចំពោះមុខគាត់ម្ដងទៀតដោយខ្មាស់អៀននាងក៏យល់ព្រមយ៉ាងរហ័សរមៀលចេញប៉ុន្តែវិនាទីបន្ទាប់នាងបានបុកនឹងជញ្ជាំងក្នុងនាមជាមហាក្សត្រីរឿងភាគនាងបានបញ្ចេញខ្លួនយ៉ាងលឿនដោយអះអាងថានាងគ្រាន់តែចង់បានរូបថតជាមួយគំនូបន្ទាប់មកនាងបានរត់ចេញពីបន្ទប់បុរសនោះបានដឹងថាគាត់ប្រហែលជាបានខូចខើពេកក្នុងនាមជាអ្នកបម្រើគាត់បានពន្យល់ឲ្យមិនអើពើអាពាហ៍ពិពាហ៍នេះគាត់បាននិយាយថាវាគ្រាន់តែជាកិច្ចព្រមព្រៀងមួយប៉ុន្តែច្បាស់ណាស់ថាស្ត្រីមិនបានឃើញវាតាមវិធីនោះទេនៅពេលដែលបុរសម្នាក់បានមកដល់បន្ទប់ទទួលភ្ញៀវហើយគាត់បានរកឃើញទឹកដោះគោក្ដៅនិងកំណត់ចំណាំមួយដែលគាត់បានរំលឹកគាត់ផឹកមុនចូលគេងដើម្បីសុខភាពនិងសម្រស់គេងបុតលើលួចមើលកំណត់ចំណាំហើយសើចតិចពេលបុរសនោះអានវាដោយប្រុងប្រយ័ត្នរីករាយនឹងរាល់ពាក្យនៅពេលដែលប៊ូតលើរបានព្យាយាមរត់គេចខ្លួនបុរសនោះបានរួចរាល់ទឹកដោះគោអ្នកបម្រើគឺភ្ញាក់ផ្អើលមនុស្សប្រភេទនេះមិនដែលផឹកទឹកដោះគោទេពីមុនជាក់ស្ដែងបេះដូងដែលកករបស់គាត់គឺចាប់ផ្ដើមរលាយ